កូនកូនទាំងពីរមករកគ្រូមានអំណងអ្វីបងចាលោកគ្រូពួកខ្ញុំទាំងពីរនាក់មកជួបលោកគ្រូចង់ឲ្យលោកគ្រូជួយប្រមាលមើលថាពួកខ្ញុំទាំងពីរនាក់ហ្នឹងមានជួបអាភូតហេតុអីដែលចម្លែកហើយលោកគ្រូមានវិធីសាស្ត្រណាដែលជួយដោះស្រាយបានដល់លោកគ្រូចង់បើចង់ឲ្យលោកគ្រូប្រមាលមើលឲ្យថ្ងៃខែកំណើតមកចាលោកគ្រូខ្ញុំកើតថ្ងៃ29កុម្ភៈហ៎ចាលោកគ្រូខ្ញុំកើតថ្ងៃទី29កុម្ភៈដូចគ្នាមិនក៏ដូចគ្នាចុះមកចៃដំពេកទៅដឹងអូដូចគ្នាអញ្ចឹងចាំបន្តិចលោកគ្រូប្រមាលមើលឲ្យលោកគ្រូអស់មិនទេគាត់ក្រញ៉េងញ៉ាក់ញ៉ាយទៅយីបងឃើញហើយហត់ដៃមកកូនខាងនេះរីស័យស្រុតចុះខ្លាំងដោយសារតែរៀនមិនប្រកែអញ្ចឹងត្រូវតែខំរៀនឲ្យប្រកែទៀតខាងនេះកូនខាងនេះក៏រីស័យស្រុតចុះខ្លាំងដែរត្រូវខំធ្វើការបន្ថែមទៀតដើម្បីឲ្យខ្លាចជាម្ចាស់ក្រុមហ៊ុនឆាប់ឆាប់ចាលោកគ្រូរាល់ថ្ងៃនេះខ្ញុំម្ចាស់ក្រុមហ៊ុនហើយតែអត់ចេះធ្វើអីទេគ្រូចង់បានណីអញ្ចឹងហើយអូយលោកគ្រូអត់ត្រូវទេឥឡូវកុំពវៀងដានយូរខ្ញុំប្រាប់លោកគ្រូត្រង់ហ្មងស្ដាប់ខ្ញុំមិនច្បាស់ណាខ្ញុំឈប់ក្បាច់គវៀងអេខ្ញុំប្រាប់លោកគ្រូតាមត្រង់ពួកខ្ញុំតាំងពីនេះណាបដោព្រលឹងខាងនេះបដោមកព្រលឹងខ្ញុំដកទៅគាត់គាត់ដកមកខ្ញុំលោកគ្រូព្រះហើយទៅបញ្ជូកមួយមួយអីពីរលោកបងនឹងហើយគ្រូទៅបញ្ជូកករណីហ្នឹងអោអោច្រឡំគ្រូជួបច្រើនហើយលោកគ្រូចឹងធ្វើម៉េចលោកគ្រូដឹងអត់លោកគ្រូផែដឹងហើយពីព្រោះលោកគ្រូជួបច្រើនចឹងប្រាប់ត្រង់ចឹងយូគ្រូប្រមាណមើលឲ្យត្រូវហ្មងចឹងលោកគ្រូជួយប្រមាណមើលម្ដងទៀតមើលវិញឃើញមែនគ្រូឃើញពិសេសជាងមុនមែនមកលោកគ្រូភ្ញាក់ខ្លាំងជាងមុនតិចនេះមានវិធីអីមែនហ៎បើចង់បានប្រលឹងដូររាងកាយខ្លួនវិញត្រូវធ្វើតាមលោកគ្រូលោកគ្រូប្រាប់មកលោកគ្រូប្រាប់មកពួកខ្ញុំត្រូវធ្វើតាមហ៎ទៅផ្ទះវិញសមាធិអាសាហៅប្រលឹងខ្លួនឯងឲ្យចូលរាងកាយវិញធ្វើបែបនេះយូរទៅនឹងមានប្រសិទ្ធភាពជៀសវាងពីជំងឺផ្សេងផ្សេងអូលោកគ្រូពិសេសខ្លាំងណាស់ណ៎ជៀសរងជំងឺទៀតពួកខ្ញុំអត់មានអីផងអញ្ចឹងពួកខ្ញុំតាំងពីអរគុណលោកគ្រូច្រើនហើយឥឡូវពួកខ្ញុំសូមទៅវិញសិនណាលោកគ្រូចាំពួកខ្ញុំអនុវត្តតាមណា
លេងសិតទៅព្រោះព្រលឹងអីណាអញអើយគឺរូមងអញឮចឹង